present simple គេយ៉ាងថា to be គឺមាន3ទី1គឺមាន am is ហើយនឹង are ហើយនៅក្នុងការប្រើប្រាស់ទម្រង់បដិសេធនេះគឺវាងាយមែនទែនបើយើងគ្រាន់តែបន្ថែមពាក្យថា not នៅបន្ទាប់ពីគេយ៉ាងថា to be ហើយប្រយោគហ្នឹងនឹងកើតទៅជាប្រយោគបដិសេធ automatic សួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបាទជាកុម្ភៈគឺជាគ្រូបង្រៀននៅសាលាអន្តរជាតិ S&P ហើយថ្ងៃនេះដែរគឺខ្ញុំនឹងបង្រៀនទាក់ទងជាមួយនឹងការប្រើប្រាស់ទម្រង់បដិសេធនៅក្នុង present simple ហើយថ្ងៃនេះដែរយើងនឹងសិក្សាអំពីទម្រង់ពីរធំៗទី1គឺការប្រើប្រាស់ present simple negative នៅជាមួយនឹង to be ហើយនឹងការប្រើប្រាស់ជាមួយនឹង do that បាទកុំឲ្យខាត់ពេលយូរ let's go តោះចំណុចទី1គឺទាក់ទងជាមួយនឹងការប្រើប្រាស់ទម្រង់បដិសេធជាមួយនឹងកិរិយាសព្ទ to be គេដឹងហើយថានៅក្នុងទម្រង់ present simple កិរិយាសព្ទ to be គឺមាន3ទី1គឺមាន am is ហើយនឹង are ហើយនៅក្នុងការប្រើប្រាស់ទម្រង់បដិសេធនេះគឺវាងាយមែនទែនបើយើងគ្រាន់តែបន្ថែមពាក្យថា not នៅបន្ទាប់ពីកិរិយាសព្ទ to be ហើយប្រយោគហ្នឹងនឹងកើតទៅជាប្រយោគបដិសេធ automatic ឥឡូវយើងក៏លេចទៅមើលឧទាហរណ៍ I am a farmer អញ្ចឹង I am a farmer គឺជាប្រយោគសព្ទរបស់ verb to be ទេប៉ុន្តែដល់ពេលកាលណាយើងថែម not បន្តិចមកបន្ទាប់ពី verb to be មកអញ្ចឹងមានថាប្រយោគហ្នឹងគឺទៅបដិសេធបាត់ទៅហើយអញ្ចឹងវាងាយមែនទេបាទអញ្ចឹងកុំឲ្យខាត់ពេលទៅយូរយើងទៅមើលឧទាហរណ៍បន្តទៀតគឺទៅជាមួយនឹងការប្រាប់គឺជាតទៅជាមួយនឹងការform និយាយថាការសិក្សាពីទម្រង់របស់វាអញ្ចឹងគេថាមិន the verb to be take the same form in positive អញ្ចឹងមានថាទម្រង់ហ្នឹងគឺវាដូចគ្នាទេប៉ុន្តែគឺគេកាន់តែបន្ថែមពាក្យថា not នៅបន្ទាប់ពី am is are ឬក៏គេ to be ហ្នឹងអញ្ចឹងមានថាប្រយោគហ្នឹងក៏ជាបដិសេធបាត់ហើយអត់មានអីត្រូវវិញឆ្ងាយច្រើនទេបាទអញ្ចឹងយើងមើលអញ្ចឹងទម្រង់របស់វាគឺមានគេ subject បូកជាមួយនឹង verb អញ្ចឹង verb ហ្នឹងគឺតំណាងឲ្យ am is are subject គឺមាន I we you they he she it តែមកទៀតគឺវាបូកជាមួយនឹងគេយ៉ាងsorry គេបូកជាមួយនឹងពាក្យថា not ហ្នឹងគឺជាទម្រង់បដិសេធតែមកទៀតគឺចុងក្រោយនេះគឺ rest of the sentence ត្រង់ rest of the sentence ហ្នឹងគឺវាអត់សូវជាចាំបាច់ប្រហែលទេប៉ុន្តែយើងដាក់ដើម្បីបញ្ជាក់អត្ថន័យនៃប្រយោគហ្នឹងតែប៉ុណ្ណោះចឹងក៏លេខមកទៅទៀតគឺទៅជាមួយនឹងការសរសេរជាទម្រង់ខ្លីរបស់វាយើងអាចសរសេរទម្រង់វែងក៏បានទម្រង់ខ្លីក៏បានចឹងយើងមើលទៅទៀតបែបនេះទម្រង់ខ្លីឬក៏ទម្រង់វែងទម្រង់វែងគឺដូចជាពាក្យ I am not យើងអាចសរសេរបានទម្រង់ខ្លីចេញជា am not វិញចំពោះទី2គឺ he is not the farmer ឬក៏យើងអាចសរសេរបានទម្រង់ខ្លីចេញជា he's not the farmer ឬក៏ he isn't the farmer ចឹងទម្រង់បែបនេះគឺជាគេហៅថាទម្រង់ខ្លីតែយើងសរសេរបែបណាក៏វាត្រូវដែរទម្រង់វែងក៏បានទម្រង់ខ្លីក៏បានគាត់ថាវាមានភាពងាយស្រួលដែរនៅពេលដែលយើងសរសេរទម្រង់ខ្លីហើយនៅក្នុងការសរសេរទម្រង់ខ្លីនេះដែរយើងអាចសរសេរបានដូចតែជាបរិយាដូចគ្នាប៉ុន្តែការអានគឺអត់ដូចគ្នាទេការអានគឺវាមានកលះសំឡេងតិចតួចអញ្ចឹងតទៅជាមួយនឹងចំណុចទី2គឺទៅជាមួយនឹងការប្រើប្រាស់ទម្រង់បដិសេធនៅក្នុងការប្រើប្រាស់ with do ហើយនឹង dash ក្នុងការប្រើទម្រង់ do dash ហ្នឹងគឺយើងគ្រាន់តែបន្ថែមពាក្យ not ដូចគ្នាដែរបាទទៅចេញជា do not ឬក៏ does not នៅក្នុងទម្រង់បដិសេធរបស់ present simple ចឹងយើងលេខមកឧទាហរណ៍ you do not have a laptop ចឹងបើសិនជាយើងលុបពាក្យ not នឹងចេញ you do have a laptop ឬក៏ you have a laptop ចឹងហ្នឹងគឺចេញជាប្រយោគស្របហើយប៉ុន្តែយើងក៏ថែមពាក្យ do not មកយើងចេញជាប្រយោគបដិសេធវិញទី2គឺ we do not start work at 8 am ចឹងបើយើងលុបពាក្យ do not នឹងចេញចឹងមានថាប្រយោគហ្នឹងគឺចេញជាប្រយោគស្របវិញប៉ុន្តែក៏យើងថែមពាក្យ do not មកប្រយោគហ្នឹងគឺចេញជាបដិសេធវិញបាទវាឆ្លាស់គ្នាទៅវិញទៅមកចឹងមើលតទៀតទៅជាមួយនឹងការ form ទម្រង់ present simple negative ហ្នឹងជាមួយនឹង do not ហើយនឹង does not ងាយដូចគ្នាដែរគឺយើងដឹងហើយ subject យើងមាន7 I we you we they he she it ប៉ុន្តែមុននឹងយើងចង់ form ទម្រង់នឹងឲ្យត្រូវយើងគួរតែដឹងថាតើកិរិយាសព្ទ do ប្រើជាមួយនឹង subject អីគេ does ប្រើជាមួយនឹង subject អីគេចម្បងគឺយើងត្រូវដឹង do គឺគេប្រើបានចំនួននឹង subject ចំនួន4ទី1គឺមាន I you we and they ហើយទី2 does គឺយើងប្រើជាមួយនឹង he she it ចឹងមានថាវាប្រើខុសគ្នា do ប្រើ I we you they ហើយនឹង does ប្រើមួយ he she it ហើយទម្រង់របស់វាគឺស្រួលទេគឺយើងគិតតែថែមពាក្យ not ពីក្រោយ do និង does មកក៏ជាយកបដិសេធបាត់ទៅហើយបាទងាយមែនទេហើយទម្រង់របស់វាគឺមានគេ subject បូកជាមួយនឹង do does ហើយនឹងបូកជាមួយនឹង not ហើយមួយទៀតគឺ base form របស់វាគឺកិរិយាសព្ទទី1ហើយនឹង rest of sentence គឺ object នឹងឯងអញ្ចឹងមានថាការ form ហ្នឹងគឺវាអត់ខុសគ្នាប្រហែលទេគ្រាន់តែមួយទៀតប្រើជាមួយនឹង am is are មួយទៀតប្រើជាមួយនឹង do does បើយើងគ្រាន់តែបន្ថែមពាក្យ not ទៅប្រយោគហ្នឹងគឺកើតជាប្រយោគបដិសេធបាត់ទៅហើយអញ្ចឹងមើលប្រយោគ do not និង does not នេះគឺយើងអាចសរសេរបានទម្រង់ខ្លីដែរទីមួយគឺយើងអាចបំប្លែង do not ហ្នឹងទៅជា don't វិញហើយនឹង does not ហ្នឹងអាចបំលែងទៅជា doesn't វិញអញ្ចឹងហ៎វាផ្សេងគ្នាអូខេតោះបន្តទៅទៀតទៅជាមួយនឹងexample បន្តទៀត
you do not have a laptop ចឹងបើសិនជាយើងដូចខ្ញុំបាននិយាយពីដើមចឹងឯងបើសិនជាយើងលុបពាក្យ do not នឹងចេញគឺប្រយោគនឹងជាស្របប៉ុន្តែបើយើងថែមពាក្យ do not តែងបដិសេធវិញចឹងវាក៏មកខុសគ្នាបន្តិចបន្តួចទេបាទយើងអាចមើលឧទាហរណ៍លើនេះបានដូចជា we do not start work at 8 am he does not live in Los Angeles the house does not have a backyard ប៉ុន្តែយើងអាចសរសេរទម្រង់ខ្លីបានប៉ុណ្ណឹងបាទ example you don't play soccer អញ្ចឹងពីថា don't ហ្នឹងគឺមកពី do not យើងអាចសរសេរទម្រង់ខ្លីបាន she doesn't speak English ឬយើងអាចសរសេរបានថា she does not speak English ក៏បានដែរគាត់ថានេះគឺជាទម្រង់ខ្លីរបស់វា we don't want that cake he doesn't live near there ចឹងមានថាការសរុបមកវិញគឺ present simple negative គឺយើងអាចបង្កើតបានទម្រង់ពីរទី1គឺបង្កើតជាមួយនឹង verb to be ទី2គឺយើងអាចបង្កើតជាមួយនឹង do does បើយើងគាត់តែបន្ថែមពាក្យ not នៅបន្ទាប់ពី verb to be ហើយនឹងពាក្យ not បន្ទាប់ពី do does អញ្ចឹងសង្ឃឹមថាមេរៀននេះនឹងបានបងប្អូននឹងស្វែងយល់បន្ថែមទៀតទាក់ទងជាមួយនឹងមេរៀននេះនៅក្នុងសៀវភៅ English for Everyone ដែលនៅសាលាអន្តរជាតិ SMP យើងបានកំពុងដល់បណ្ដាសិស្សក្រៅម៉ោងជាច្រើនថ្នាក់ហើយមេរៀននេះក៏សំខាន់ដែរសម្រាប់បងប្អូនដែលទៅនឹងសិក្សាភាសាអង់គ្លេសគឺដូចជាមួយនឹងការប្រើប្រាស់ present simple ឥឡូវមេរៀនយើងក៏បានបញ្ចប់ហើយក៏សូមអរគុណសូមថាបងប្អូននឹងយកមេរៀននេះទៅមើលឬក៏ស្ដាប់ឲ្យបង្កើននៅចំណេះដឹងរបស់បងប្អូនទៀតបាទសូមអរគុណ